តសាំងសាំងនឹករលឹកចាំជុំហាំងរតីថ្ងៃពេញបរមី15ចុងខែអ្នកខាត់សាំងម៉ៃវិញសាលអូឆានហេតុបីកំណើតប្រវត្តិចិនស្រីទី1ព្រះពុទ្ធប្រសូតចាក់ផុតឧត្តពីត្រង់ដងធោសច្ចំអង្គរីទុកធัววินัยជាเยียนจอมลองวิ่งสร้างโบจีจิตง่ายอ่องจาบนแปลงศาสนาพุ่มจอมบองព្រំថ្វាយបងគុំផ្សងមានរិទ្ធដាចាំងផងព្រមទាំងមង្គលសេរីនៅររលឹកនឹកគុណព្រះពុទ្ធអត់ស្បាយត្រៃរត់ជាត្រើយរហើយទុកគូរុំប្រតិបត្តិដោយចិត្តភាំងក្តីចាំថ្ងៃវិញសាងបោជាគ្មានភ្លេចសាសនាភូមិចំបងទេវតាអិនព្រំថ្វាយបងគុំផ្សងមានរិទ្ធដាចាំងផងព្រមទាំងមង្គលសេរីនៅររលឹកនឹកគុណព្រះពុទ្ធអត់ស្បាយត្រៃរត់ជាត្រើយរហើយទុកគូរុំប្រតិបត្តិ
ចិត្តភ័ងក្តីចាំថ្ងៃវិញសាំបោះជាគ្មានភ្លេច